បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីគោរពនៅក្នុងថ្ងៃនេះផងដែរជួបជាមួយខ្ញុំបាទ Mr. IC Channel យើងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទស្សនិកជននិងមហាជនមកជួបនឹងរឿងរ៉ាវបាទតកតងជាមួយនឹងមន្ត្រីសហគមន៍អាត6ចំនួន4នាក់រួមជាមួយនឹងលោកនីចរិយាបាទត្រូវបានដោះលែងឲ្យនៅក្រៅឃុំជាបណ្ដោះអាសន្នបាទប្រជាពលរដ្ឋជាច្រើនមានការចាប់អារម្មណ៍នៅពេលដែលបានដឹងថាមន្ត្រីសហគមន៍សិទ្ធិមនុស្សអាត6បាទដែលហៅឈ្មោះថាបាទ ADHOC បាទចំនួន4នាក់និងលោកនីចរិយាបាទអគ្គលេខាធិការរងនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគូជបបាទត្រូវបានសាលាដំបងរាជធានីភ្នំពេញដោះលែងឲ្យនៅក្រៅឃុំហើយបាទនៅប្រឡប់ថ្ងៃទី29ខែមិថុនាឆ្នាំ2017យប់ម្សិលមិញនេះបាទនេះគឺជារូបភាពលោកនីចរិយាបាទយើងឃើញថាឥឡូវនេះត្រូវបានដោះលែងហើយជាមួយនឹងបាទក្រមមន្ត្រីអាត6ចំនួន4នាក់ផ្សេងទៀតបាទការដោះលែងនេះផងដែរចៅក្រមស៊ើបសួរនៅសាលាដំបងរាជធានីភ្នំពេញលោកធៀមច័ន្ទពិសិដ្ឋបានឲ្យបាទឲ្យប្រធានពន្ធនាគាររាជធានីភ្នំពេញដែលមានឈ្មោះថាបាទដែលហៅជាភាសាអង់គ្លេសថាបាទពេជ្របាទនឹងបង្កប់ឲ្យប្រធានមណ្ឌលអប់រំកែប្រែទី1មូ1ដោះលែងជនបាទត្រូវចោតឈ្មោះថានីចរិយានីសុខានីសុខសានបាទណៃវងដាបាទនឹងលោកស្រីលឹមមនីបាទឲ្យនៅក្រៅឃុំជាបណ្ដោះអាសន្នសិនបាទមន្ត្រីសហគមន៍សិទ្ធិមនុស្សអាត6ចំនួន4នាក់ខាងលើព្រមជាមួយនឹងលោកបាទលោកនីចរិយាបាទត្រូវបានតុលាការចោទប្រកាន់ពីបទផ្សំគំនិតនិងសូកប៉ាន់សាក់សីតាមមាត្រាទី29និងមាត្រាទី548នៃក្រមប្រំពន្ធបាទអ្នកទាំង5នាក់ត្រូវបានអង្គភាពប្រជាអង្គើពុករលួយនាំខ្លួនទៅសាកសួរកាលពីថ្ងៃទី28ខែមេសាឆ្នាំ2016បាទហើយឈានដល់ការឃាត់ខ្លួនបញ្ជូនទៅតុលាការបន្តនីតិវិធីពាក់ព័ន្ធទៅនឹងសំណុំរឿងនាងខំចន្ទរាទីហៅស្រីមុំនិងលោកកឹមសុខាបាទអញ្ចឹងយើងឃើញថាពួកគាត់ប្រមាណអ្នកហ្នឹងមានការជាប់ទោសដោយសារតែរឿងរ៉ាវរបស់លោកកឹមសុខាតាក់ទងជាមួយនឹងស្រីស្នេហ៍នៅលើការបែកធ្លាយរូបភាពក៏ដូចបាទសូមអធិស្ឋានការបែកធ្លាយសម្លេងលោកកឹមសុខាមានទំនាក់ទំនងស្នេហាជាមួយនឹងស្រីមុំបាទសូមបញ្ជាក់ផងដែរថាលោកនីសុខាបាទលោកនីសុខាប្រធានផ្នែកស៊ើបអង្កេតសហគមន៍អាត6បាទលោកយីបាទលោកយីសុកសានបាទអនុប្រធានសហគមន៍អាត6បាទលោកណៃវងដាបាទអនុប្រធានសហគមន៍អាត6និងលោកស្រីលឹមមនីបាទមន្ត្រីជាន់ខ្ពស់សហគមន៍អាត6ត្រូវបានលោកព្រះរាជអាជ្ញារងគុជគឹមឡុងបាទចោតពីបទសោកប៉ាន់សាក់សៃតាមមាត្រាទី548នៃក្រមប្រំពន្ធដោយឡែកលោកនីចរិយាបាទអគ្គលេខាធិការរងបាទគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគូជបបាទត្រូវបានតុលាការចោទប្រកាន់ពីបទផ្សំគំនិតនៅក្នុងអង្គើសោកប៉ាន់សាក់សៃតាមមាត្រាទី29និងមាត្រាទី548នៃក្រមប្រំពន្ធបាទពួកគាត់ទាំង5នាក់នេះត្រូវបានតុលាការរកឃើញថាបានបញ្ចុះបញ្ចោលឬក៏លួងលោមកញ្ញាខុមចន្ទរាទីហៅស្រីមុំមិនឲ្យនិយាយការពិតដល់សមត្ថកិច្ចបាទចំពោះរឿងអស្រូវផ្លូវភេទរបស់លោកកឹមសុខាប្រភេទបាទប្រធានគណៈបកសង្គ្រោះជាតិបាទនៅពេលបច្ចុប្បន្ននេះអញ្ចឹងដោយសារតែការប្តឹងផ្តល់ហើយត្រូវបានដោះស្រាយនៅតុលាការដោយយើងឃើញថាបាទមន្ត្រីអាត6ទាំង4នាក់រួមជាមួយនឹងលោករីបាទលោកអនីចរិយាបានធ្វើអំពើដោយមានការបញ្ចុះបញ្ចោលបាទហៅស្រីមុំបាទស្រីមុំហ្នឹងគឺមិនអោយឆ្លើយសារភាពថាខ្លួនមានទំនាក់ទំនងជាមួយនឹងលោកកឹមសុខាបាទអញ្ចឹងហើយការរកឃើញយ៉ាងដូចនេះបាទទើបមេធាវីម្នាក់ទៀតបាទខាងម្នាក់ទៀតបានប្តឹងផ្តល់ហើយក៏បានចោទប្រកាន់បាទអោយពួកគាត់ប្រមាណរូបហ្នឹងគឺជាប់ឃុំបាទនៅពន្ធនាគារបាទជាយូរណាស់មកហើយដែរបាទតាំងពីឆ្នាំ2016បាទឥឡូវនេះត្រូវបានដោះលែងហើយក្រៅឃុំវិញហើយដូច្នេះរឿងរ៉ាវមួយនេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះផងដែរសូមអរគុណច្រើនសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ទីបញ្ចប់សូមអរគុណច្រើនសូមជម្រាបលា